យើងជាទូទៅចង់ផ្លាស់ប្ដូរពិភពលោកប៉ុន្តែអត់ចង់អត់ផ្លាស់ប្ដូរខ្លួនឯងទេអត់ដាច់ខាតទេម្ដងផ្លាស់ប្ដូរខ្លួនឯងហើយមនុស្សកាន់តែមិនព្រមផ្លាស់ប្ដូរខ្លួនឯងណានិយាយអីក៏បានជួងកាលខំទាំងគ្រូបង្រៀនទៀតនៅសុកសេមួយខ្ញុំជួបកន្លងទៅគ្រូបង្រៀនប្រាប់ពូនមានសិស្សហ្នឹងសាប់វាខំគ្រូវាខំគ្រូវាយកអាខ្សែលោះវាដឹងគ្រូជិះម៉ូតូណាទៅផ្ទះគាត់អាខ្សែលោះចងដើមអាកាសជាសងខាងតែដាច់កគ្រូឃើញទេមានន័យថាសិស្សវាចេះប៉ុន្តែខ្វះការដឹងដល់ពេលចឹងវាមិនដឹងទៅផ្លាស់ប្ដូរពិភពលោកយ៉ាងម៉េចចាប់ដើមងោកញីភ្នែកគប់នេះហើយដល់ម៉ោងសុបាយលើកោសច្ចៈត្រឡប់ក្មេងៗដេកចឹងទៅ